โอ้บ่จังตะดาลบ่ายี้ตอถนามมันก็ខ្ញុំអត់យកដែរចង់ភាពលៀសទៅលោកគ្រូពេទ្យតោះយើងងាប់អញពេទ្យពុនវាយដែរអត់តាប្រពន្ធកាយប៉ុណ្ណឹងមករោគពេទ្យដែរចាំបែកក្បាលឯងខ្ញុំមករោគពេទ្យបាត់ត្រូវលេងចង់ហីមួយមួយដៃអញលូនទឹកស្លាប់ខ្លួនអីអញទឹកប៉ប៉ាំងលូនសម្លាប់ខ្លួនធ្វើបែកងាប់អាហើយចុះធ្វើបែកបាត់ងាប់ចុះទឹកប៉ាំងលូនបែកងាប់លូនទឹកទលាបាត់ងាប់ចូលគិតអ្វីចុះខ្ញុំគិតរួចពូអាលើទៅមកបញ្ជូលខោដល់វ៉ាន់មើលពេលដែលមកកំពុងជក់មើលគឺខ្ញុំចាប់យកលក់បាទជួលខោដល់វ៉ាន់មើលហីពូដល់តែពេលចេញទួយយ៉ាមកមិនធាត់ផ្អើទៅវិញអស់យ៉ាអោមែនណា